hay nằm miền phụ trùm chẳng có thưa ao stray chỉ nhẹ lụa bò nó khăng cọ dục đè dục đè bọc quạt ở tầng chẳng á nè hai từ thọt lục tiện chẳng bằng cọ ở miền ca chua và cài khnia phím chàng chẳng còn nòm ao ở son từ sọc lập bồn nhẹ trôi được chặt kia ở kia bờ đó trên một tray vô thía đòi mình đăng tha một tray nút cứ miền cầm phơn để chọn năng chẳng cái tề to tại chặt kia ta cầm phơn từ bàn son từ sọc chặt đỏ hôn vô cầm phơn nút từ tục và cô ao xem mặt ta kịch khăn ông hạt ca khăn lớn nít stray chỉ nhẹ lục bò nước ban chọn và can tha khang một tray vô thía nước ban lục tè bọc cốt vô từ lẹ túc hãy đọ cầm phơn cùng rìm quạt tiệt đòi lại bờ đó trên một tray vô thía nước còn ban ăn tha quạt đọt ban lục tè nước ban đọ cầm phơn cùng rìm tề cứ khang son từ sọc lập chỉ nhẹ chạm dọc cầm phơn bọc cốt hay miền tỉnh xã sẽ khơi cục khné tiềnกราเตกัดให้สเตรจิเนลุบบอบานประดังสมาตะเกิดหมกขอดคลุ้นบรองมันเตรโยเทียโยตสะซัวได้โดยสาบรอดได้มินกำเพลินจิมันเตรโยเทียแจงเช่นกับบานประโกจะเอาอาวุธฮัดคันโปซันเจโยตสะสู่บรรทอติดปัจจุบันรอดคือกอดบานไอ้ดังแท้จุ่มรู้ระเวงเนี่ยลุบบอบหนึ่งแท้เนื้อจอบคลับนุคือแตงแต่ชุดประกายคณินหยอกเหม็นแตนมันตายปนเต้ข้างคลับข้างเลยนี่คือบางระหดดำมองใบเตียบพลือตึกบัดเพื่อเอาดุมคานเนี่ยชัดข้างกอดสำหรับไอ้บานเต้ให้ลุดดอกเปมินกรมอยู่จนเซนปีคลับดังใบคณิบเอาตามเพลจีเรียงรอยปอดได้คานเตะแจ่ก็เพลิงหลอกเอาใบบาดนี่คลับนี่โดยถึงม้วนแม่เนี่ยอะไรลุบบอนั่นไงม้วนมันเรื่องราวมาดองให้เรื่องราวมาดองให้มองสะเพียมือเขี้ยมว่ามองสะเพียมือเขี้ยมแต่ตรงทางทายจักตึกบบอไอ้ปากปอปากในทานไอ้นั่นให้ในจิตคลับได้ไงน้องก่อนทานในจิตคลับได้อันเรื่องคลับนั่นไงบ่าเนี่ยลุบบอยบ่าให้มันนั่งไม่กอดดาวเต้าไม่มือตะโบมั้งกอดดาวเต้าไหมจะเมื่อตะโบนั่งนับเปได้เคยสำรามให้หนังตะโคนมุกแต่กอดตะกอดกอดตะโยกแต่บอลเนี่ยลุบบอนั่งโยตะตุกโยเทียนั่งแจ่มันตะโยเทียนั่งกอดโยตะตุกให้กอดมาทอดอาจจะผิดสำรามให้หนังอาจจะได้โฮผู้จอมนั่งเป็นมุกแต่กอดนั่งแจ่บ้านในตัวโยเทียนั่งก่อนนั่งเลิกสบายคลับนั่งได้แจ่จังจะให้ว่าจังเรื่องนั่งเวชวนบานเรื่องการไปมุนจุดลูกตัวเต็งจะเรื่องเนี่ยลุบบอนั่งจุดมูนั่งเนี่ยแต่จิตคางงงได้กอดไตได้ตัวไตทำเนี่ยลุบบอนี่อดมีนาไม้ได้จับแบบปิดตาเปียยังเต้านะหายโดยหายกี่ทางจิตคลับนั่งก็เรียกมาคลับบิ่งหายปัญหาเรานี่ยังเคยทาบอสันเจียโยทีกอดนี่มันเนี่ยนี่กอดปลาหังซาเป็นลงแม้นก่อนเงินกับเรื่องเดินได้ไปจะบังอย่างเรื่องมันเนี่ยจังไปให้จีกอดคอนเตอร์จ้องคอนตากอดดักกับเรื่องเรื่องในตูนจะแก่นะแต่ได้ก่อนบ้านดอกกับเรื่องนึกแต่ใบบังหางเอาอย่างกับเรียนเต้นั่งไปให้จีจังให้ให้จะต้องปัญหาครับนั่งเรื่องมวยเรียลมาเป็นน้องตีนะเรื่องน้องตีนะอะไรจะต้องดับใบกับออยเวงง่ายบอนั่งอะไรนั่งกลายเป็นเรื่องเนี่ยลุบบอนั่งทะเลมาดอเรื่องคลับตีนะเจ้าแต่โมดิคนเรื่องคลับตีนะแล้วดามจอมในเรื่องราวในการเล่าโมเรื่องปีนี่เมียนไอ้กราปีคางเนี่ยลุบบอสมเมตตาเจ้าแต่ดับใบกับออยเรื่องนั่งการลังต่อแต่เตี้ยกับออยจังเนี่ยลุบบอคือพลันจะให้ก้มอดเธอโดยหายจังเฉลี่ยเตี้ยนู้นั่นคอยแล้วเบอร์เซนจีบานจะยังลุกกับลุกแต่ให้โดยให้ยังสมอาดด้วยสะอาดจะในกระไรแต่น้องออยสะอาดเต้าจับให้ยังเลี้ยงอาเต้าแต่ไม่กับออยแบบปากปอกี้เนี่ยจิตข้างอันนี้ให้ในคาตาส้มใส่กระไดซอกกระไรดูหนูนั่งบนเยื่อคล้ายบนเยื่อปีไปจุดเดือดนี่จุดตาแซมเนี่ยตามาจับสกออยเต้าเต้าcứเนี่ยตามาจับสกเลยเธอvà chẳng mà xem gì dương thưa ấy sao tới nhẹ nơi chụp hàng nữa lên dịch cún lên lên tiêu cho nên đi hải anh nó gà ta xem nhẹ ta chặt sọc chẳng club còn chẳng này là chật chẳng tới dương bắt cùng oi lưu dùm lên trên cao ấy chứ tập năng đó chạm hai thì hai dương to rồi sư này múc chùm liên qua dương nó cả đài rồi đây có dương mình tập tua vô đây rồi tìm môi cả cả thà riêng cún chinh đi và sọp anh đang có thầu đà chẳng bờ sân chỉ dương vô tùng rung sọp kê rồi xi miên dương anh nên tia chinh đi kia đời xa tới kia nâng miên một độ bò thông lọ và anh đang ở đây tôi vô nè cùng ở lùm yên đợi và chẳng sông thì cái đây sốc chẳng ở kia sốc sông tập bay sốc rồi miền giờ tập bay đang tập bên những nhóm sông tà muối cứ sụp hẹn một cố từ chuỗi miền ở bay nâng bạch châu món hay miền lên nâng tiền
បាទតាមមានសុភមង្គលគឺសេចក្តីសុខហើយបាទហើយតែស្រួលហ្នឹងគឺរបស់យើងវាប្រើប្រាស់គ្រប់គ្រាន់ហើយមានអញ្ចឹងទៅគឺធនធានរបស់យើងសម្រាប់បន្តវងតកូលកូនចំនួនក្រោយទៀតដែរបាទឥឡូវនេះដូចជារៀងជ្រេបន្តិចណាសូមបន្តសារបន្តិចកុំកើតទេដូចរៀងដល់ហើយបាទទូទាំងអ្នកជនសូមពេលសម្រាប់បន្តិចសិនបាទទៅទៀតយើងវិលមកជួបគ្នាបន្តទៀតបាទវ៉ាវคุณต้องมาមួយលានទេ3លានយេ5លានទាំង5លានគិតថារសជាតិបាទអាឡេកងវិទ្យានេះយ៉ាងម៉េចដែរហើយបាទអាឡេកងបាទមានរសជាតិឆ្ងាញ់ក្នុងខ្ញុំមានកម្មវិធីតូចស្ដីខុសស្ដីបាទយកតែស្រាអាឡេកងមកហូបទៅបងហើយអាឡេកងហាក់ហើយមានរង្វាន់ទៀតស្រាអាឡេកងរសជាតិឈ្ងុយឆ្ងាញ់ហើយជុំមិត្តបានយូរមានរង្វាន់ពិតខ្ញុំមកបានថាដល់បងប្អូនដែលរស់នៅភូមិបណ្ដាខ្ញុំទទួលទៀតអាឡេកងហើយឈ្នះរង្វាន់ដូចខ្ញុំអាឡេកងវិទ្យាពិតពីតាវិទ្យាពិតឈ្នះរង្វាន់ពិតពីតាបញ្ញាទទួលខុសត្រូវបាកាជួយបន្សាបចិត្តស្រវឹងនិងពង្រឹងស្មារតីក្នុងការបើកបរជំនួយកម្លាំងនិងខួរក្បាលឲ្យកាន់តែស្វាហាប់បាកាស៊ូពើពីមានជាតិកម100%ដែលអ្នកជំនួយជំនួយផ្អែមក៏អាចធ្វើកម្លាំងបានកង្វះចរន្តឈាមក្នុងខួរក្បាលអាចបង្កឲ្យបោះកម្លាំងឈឺក្បាលវិលមុខហឹងត្រចៀកគេងមិនលក់កង្វះចរន្តឈាមនៅបរិវេណស្មានិងកអាចបង្កឲ្យមានភាពចុករួយកង្វះចរន្តឈាមនៅក្នុងអវយវៈអាចបង្កឲ្យមានភាពស្ពឹកចុករួយថ្នាំជំនួយចរន្តឈាមបានផ្សំពីមើមថ្នាំជួយឲ្យចរន្តឈាមហូរបានយ៉ាងល្អទៅកាន់ខួរក្បាលកាត់បន្ថយការអស់កម្លាំងបំបត្តិការឈឺក្បាលវិលមុខហឹងត្រចៀកនិងជួយឲ្យគេងលក់ស្រួលកាត់បន្ថយភាពចុករួយលើស្មាកនិងអវយវៈសម្រាប់លោកអ្នកដែលចូលចិត្តទទួលទានអាហារខាងក្រៅផ្ទះចូលសាកល្បងពិសាអាហារចម្អិនភ្លាមនៅលើផ្ទះដៃថែបអូបាជីបែបជប៉ុនជាមួយក្បាច់ឆាសម្ដែងជូនទស្សនាយ៉ាងជក់ចិត្តភោជនីយដ្ឋាន OET រៀបចំសម្រាប់សម្រាប់ឡើងដើម្បីលោកអ្នកដោយផ្ដល់ជូនតែសាច់និងគ្រឿងផ្សំដែលមានគុណភាពខ្ពស់តែប៉ុណ្ណោះជាពិសេសមានឈុតថ្មីសម្រាប់ពិធីខួបកំណើតក្នុងមួយអ្នកតម្លៃត្រឹមតែ$18ជាមួយនឹងហ្វ្រីជូនការតុបតែងផ្ទាំងឆាកយ៉ាងស្អាតផងដែរអាស្រ័យដ្ឋានស្ថិតនៅជួរមុខសណ្ឋាគារ Intercon ព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទ095 913 888ហេតុអីកូនឯងមានសុខភាពល្អស្អាតយ៉ាងនេះខ្ញុំបានឲ្យកូនមានទឹកដោះគោបានល្អសម្រាប់ការលូតលាស់ខួរក្បាលនិងប្រព័ន្ធរំលាយអាហារនោះគឺទឹកដោះគោសូយ៉ាដេវឡុបដើម្បីរក្សាសុខភាពប្រព័ន្ធរំលាយអាហារការលូតលាស់ខួរក្បាលនិងទំពោះកូនបានល្អសូមឲ្យកូនអ្នកញ៉ាំទឹកដោះគោសូយ៉ាដេវឡុបព្រោះប្រព័ន្ធរំលាយអាហាររបស់ក្មេងៗមានការវិវត្តខ្លាំងនៅឆ្នាំដំបូងនៃជីវិតសូយ៉ាដេវឡុបបានបន្ថែមរូបមន្តពិសេសដំបូងគេគឺសារធាតុប្រូបៃអូទិកប្រូម៉ាថានីនដែលជួយពង្រឹងប្រព័ន្ធរំលាយអាហារសូមយ៉ាដេវឡុបដើម្បីជំរុញដំណើរនៃជីវិតរីករាយនិងសុខភាពល្អផលិតផលសុទ្ធពីប្រទេសបារាំងសប្បាយឬទុំមកពីរឿងអ្វីគ្រប់រូបប្រុសស្រីព្រោះសាសុខសាមានវិតាអនាម័យព្រោះតាគេហាក់ទៅមានវិតាបំណងតែសុទ្ធតែខ្ញុំគំពីអនាម័យវិតាឡោបរិខាអនាម័យដើម្បីសុខភាពល្អប្រមូលសិនពិសេសសម្រាប់រដូវក្តៅដ៏អស្ចារ្យទិញរថយន្ត Mazda BT50 Mazda Flix ឬ Mazda 3លោកអ្នកនឹងទទួលបានកាដូសម្រាប់រដូវក្តៅដ៏អស្ចារ្យ3ជម្រើសទី1 Moto Suzuki Smart Revo 2015 មួយគ្រឿងជម្រើសទី2ទូរស័ព្ទដៃ iPhone 6រួមជាមួយ iPad mini 3ជម្រើសទី3សាច់ប្រាក់សុទ្ធសូមប្រញាប់រុះរាន់ឡើងចំនួនមានកំណត់សម្រាប់ព័ត៌មានបន្ថែម095 999 999 095 666 018 Mazda